ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំបានលើកប្រវត្តិសាស្ត្រមួយដែលតាក់ទងទៅនឹងថ្ងៃទី1ខែមករាឆ្នាំ1942អង្គការសហប្រជាជាតិត្រូវបានផ្ដួចផ្ដើមបង្កើតឡើងប្រធានាធិបតី Franklin D. Roosevelt និងនាយករដ្ឋមន្ត្រីអង់គ្លេសលោក Winston Churchill ចេញសេចក្តីប្រកាសមួយដែលចុះហត្ថលេខាដោយអ្នកតំណាងនៃប្រទេសចំនួន26ដោយបង្កើតអង្គការមួយដែលហៅថាអង្គការសហប្រជាជាតិប្រទេសហត្ថលេខីនៃសេចក្តីប្រកាសបានបដិញ្ញាបង្កើតអង្គការថែរក្សាសន្តិភាពក្រោយសង្គ្រាមអន្តរជាតិនៅថ្ងៃទី22ខែធ្នូឆ្នាំ1941លោកនាយករដ្ឋមន្ត្រីអង់គ្លេសលោក Churchill បានទៅដល់ទីក្រុង Washington DC សម្រាប់សន្និសីទ Arcadia ដែលជាការពិភាក្សាជាមួយប្រធានាធិបតី Franklin D. Roosevelt អំពីយុទ្ធសាស្ត្រសង្គ្រាមអង់គ្លេសអាមេរិករួមគ្នានិងយុទ្ធសាស្ត្រក្នុងការរក្សាសន្តិភាពនាពេលអនាគតការវាយប្រហារលើកំពង់ផែ Pearl Harbor មានន័យថាសហរដ្ឋអាមេរិកបានចូលរួមក្នុងសង្គ្រាមហើយវាមានសារៈសំខាន់សម្រាប់ចក្រភពអង់គ្លេសនិងអាមេរិកក្នុងការបង្កើតនិងរៀបចំគម្រោងបង្រួបបង្រួមមួយប្រឆាំងនឹងមហាអំណាចអាស៊ីដែលមានជប៉ុននិងអាល្លឺម៉ង់ជាដើមឆ្ពោះទៅកាន់ទីបញ្ចប់នៃការពិភាក្សាលោក Churchill និងលោក Franklin បានបង្កើតកងទ័ពរួមបញ្ចូលគ្នាមួយដើម្បីសម្របសម្រួលយុទ្ធសាស្ត្រយោធាប្រឆាំងទៅនឹងប្រទេសអាល្លឺម៉ង់និងជប៉ុនដើម្បីរៀបចំផែនការសម្រាប់ការលុកលុយរួមគ្នាដើម្បីបញ្ចប់សង្គ្រាមនៅក្នុងទ្វីបនិងពិភពលោកទាំងមូលក្នុងចំណោមសមិទ្ធផលដែលទទួលបានក្រោយពីការពិភាក្សាយ៉ាងយូរនៃសន្និសីទ Arcadia គឺកិច្ចព្រមព្រៀងក្នុងការបង្កើតរបស់អង្គការសហប្រជាជាតិក្រោមការដឹកនាំដោយសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងសហភាពសូវៀតប្រទេសហត្ថលេខីបានយល់ព្រមប្រើប្រាស់ធនធានដែលមានទាំងអស់ដើម្បីកម្ចាត់អំណាចរបស់ប្លុកឆ្វេងនិយមមានអាល្លឺម៉ង់ជប៉ុនអ៊ីតាលីអ្វីដែលសំខាន់បំផុតនោះគឺប្រទេសហត្ថលេខីបានសន្យាថានឹងបន្តបង្កើតអង្គការដែលថែរក្សាសន្តិភាពអន្តរជាតិនាពេលអនាគតដែលផ្ដោតទៅលើការធានាជីវិតសេរីភាពឯករាជ្យសេរីភាពសាសនានិងដើម្បីការពារសិទ្ធិរបស់មនុស្សនិងយុត្តិធម៌សូមអរគុណ